ចំណេះដឹងមួយនេះបងប្អូនទាំងអស់គ្នាចាំបាច់ត្រូវតែដឹងតើបរិសុទ្ធក្នុងមួយថ្ងៃអាចទទួលទានជាតិស្ករចន្លោះពីប្រមាណទៅប្រមាណស្ត្រីគួរតែទទួលទានជាតិស្ករពីកម្រិតប្រមាណទៅប្រមាណដើម្បីកុំឲ្យថ្ងៃអនាគតប្រឈមមុខជាមួយនឹងជំងឺទឹកនោមផ្អែមឬក៏កុំឲ្យយើងនឹងគឺជួបជាមួយបញ្ហាលើសជាតិស្ករឬក៏អាចប្រឈមមុខជាមួយនឹងបញ្ហាឡើងគីឡូនៅថ្ងៃអនាគតBio ជាផលិតផលលេបមុខដែលផលិតនិងវេចខ្ចប់មកពីប្រទេសជប៉ុន 100% ដែលផ្សំឡើងពី Placenta, Collagen និងរុក្ខជាតិកម្រ14មុខផលិតយ៉ាងពិសេសសម្រាប់តម្រូវនឹងអាកាសធាតុដូចកម្ពុជា Bio សហការនាំចូលដោយ Sakura លក់សម្ភារៈប្រើប្រាស់ពីប្រទេសជប៉ុនកាលពីដើមឡើយបងប្អូនទាំងអស់គ្នាតែងតែមានការប្រុងប្រយ័ត្នខ្ពស់ជាមួយនឹងការបរិភោគប៊ីចេងច្រើនឬក៏អំបិលច្រើនប៉ុន្តែសម្រាប់តួលេខនាពេលបច្ចុប្បន្ននេះបើយើងយោងទៅតាមគេហទំព័រ Mayo របស់ Clinic អាមេរិកក៏ដូចជាដុកទ័រជំនាញនៅក្នុងស្រុកខ្មែរមួយចំនួនទាក់ទងទៅនឹងជំងឺទឹកនោមផ្អែមនោះករណីអ្នកដែលប្រឈមមុខជាមួយនឹងបញ្ហាជំងឺទឹកនោមផ្អែមនិងបងប្អូនមួយចំនួនដែលកំពុងតែការជំងឺទឹកនោមផ្អែមហ្នឹងគឺមានការកើនឡើងខ្ពស់ក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះគឺជាសញ្ញាមួយដែលមិនល្អនោះទេដោយសារតែសង្កេតឃើញថាប្រជាជនខ្មែររបស់យើងតែម្ដងគឺប្រឈមមុខជាមួយនឹងជំងឺទឹកនោមផ្អែមខ្លាំងសូម្បីតែស្ត្រីមានផ្ទៃពោះហ្នឹងក៏គាត់ប្រឈមមុខជាមួយនឹងជំងឺទឹកនោមផ្អែមក្នុងរងពេលដែលគាត់មានផ្ទៃពោះផងដែរដូច្នេះអ្វីដែលបងប្អូនទាំងអស់គ្នាត្រូវដឹងអំពីកត្តាដែលនាំឲ្យកើតជំងឺទឹកនោមផ្អែមវាមានកត្តាជាច្រើនប៉ុន្តែដោយសារតែថ្ងៃនេះយើងនិយាយអំពីកម្រិតបរិមាណជាតិស្ករដូច្នេះខ្ញុំចង់លើកថាជាតិស្ករដែលបងប្អូនទាំងអស់គ្នាញ៉ាំច្រើនជារៀងរាល់ថ្ងៃឬក៏អាហារផ្អែមឬក៏ភេសជ្ជៈគ្រឿងកំប៉ុងតែម្ដងជាប្រភេទស្ករកែច្នៃស្ករបង្កប់នៅក្នុងភេសជ្ជៈទាំងអស់ហ្នឹងគឺជាដើមចមធំដែលធ្វើឲ្យបងប្អូនទាំងអស់គ្នាវិវត្តទៅជាជំងឺទឹកនោមផ្អែមនៅថ្ងៃអនាគតចឹងសួរថាតើជាតិស្ករក្នុងមួយថ្ងៃបុរសគួរតែទទួលទានប្រមាណក្រាមទៅប្រមាណក្រាមទៅគាត់មិនប្រឈមមុខជាមួយនឹងជំងឺទឹកនោមផ្អែមហើយស្ត្រីហ្នឹងគួរតែបរិភោគជាតិស្ករចន្លោះពីប្រមាណក្រាមទៅប្រមាណក្រាមជាមួយគ្នានេះផងដែរនៅក្នុងប្រភព Clinic Mayo គាត់បានលើកឡើងថាបុរសគួរតែទទួលទានកម្រិតបរិមាណជាតិស្ករក្នុងមួយថ្ងៃត្រឹមតែ9ស្លាបព្រាចុះក្រោមតែប៉ុណ្ណោះបើយើងគិតពីចំនួនក្រាមវិញគឺ36ក្រាមហើយបើសិនជាយើងគិតទៅដល់កាឡូរីគឺ150កាឡូរីនៃជាតិស្ករហ្នឹងចំណែកឯស្ត្រីវិញក្នុងមួយថ្ងៃហ្នឹងគឺគាត់ត្រូវទទួលទានជាតិស្ករឲ្យទាបជាង6ស្លាបព្រាកាហ្វេដែលស្មើនឹង25ក្រាមបើយើងគិតកាឡូរីគឺ100កាឡូរីទាបជាងបុរស50កាឡូរីអញ្ចឹងក្នុងមួយថ្ងៃស្ត្រីគួរតែទទួលទានជាតិស្ករត្រឹមប៉ុណ្ណឹងឬក៏ទាបជាងប៉ុណ្ណឹងបើសិនជាករណីទាំងបុរសទាំងស្ត្រីដែលគាត់និយមនៅក្នុងការបរិភោគឬក៏ទទួលទានជាតិស្ករច្រើនក្នុងមួយថ្ងៃវានឹងធ្វើឲ្យគាត់ប្រឈមមុខជាមួយនឹងជំងឺទឹកនោមផ្អែមធ្វើឲ្យគាត់នឹងប្រឈមមុខជាមួយនឹងការលើសខូលេស្តេរ៉ុលនៅក្នុងរាងកាយវាក៏ធ្វើឲ្យគាត់នឹងគឺជួបជាមួយនឹងបញ្ហាមួយទៀតនោះគឺការឡើងគីឡូលើសជាតិខ្លាញ់ទៅជាជំងឺផ្សេងៗនៅថ្ងៃអនាគតផងដែរបន្ថែមមួយទៀតនឹងអ្នកដែលនិយមនៅក្នុងការញ៉ាំជាតិស្ករច្រើនខ្លាំងពេកហ្នឹងគឺគាត់អាចជួបមួយបញ្ហាស្បែកចាស់មុនអាយុដោយសារតែជាតិស្ករនេះត្រូវបានគេធ្វើការសិក្សាស្រាវជ្រាវហើយរកឃើញថាមនុស្សដែលនិយមនៅក្នុងការញ៉ាំអាហារដែលសម្បូរទៅដោយជាតិស្ករច្រើនជាពិសេសជាប្រភេទស្ករកែច្នៃហ្នឹងជាតិស្ករហ្នឹងវាចូលទៅរាងការសំយោគ collagen សម្រាប់រាងកាយសម្រាប់មនុស្សផងដែរដូច្នេះហើយវានឹងធ្វើឲ្យកោសិការបស់មនុស្សគឺចាស់លឿនធ្វើឲ្យស្បែករបស់យើងមើលទៅគឺចាស់លឿនដូច្នេះក្នុងមួយថ្ងៃបងប្អូនគួរតែកាត់បន្ថយអាហារដែលសម្បូរទៅដោយជាតិផ្អែមកាត់បន្ថយឲ្យបានច្រើនបំផុតតាមដែលបងប្អូនទាំងអស់គ្នាអាចធ្វើបានហើយកុំភ្លេចជាមួយនឹងទម្លាប់នៅក្នុងការហាត់ប្រាណបន្ថែមផងហាត់ប្រាណឲ្យបានញឹកញាប់ជារៀងរាល់ថ្ងៃឬក៏មួយសប្តាហ៍5ដងអីចឹងទៅដើម្បីជួយកាត់បន្ថយ cholesterol និងជាតិខ្លាញ់ដែលលើសនៅក្នុងរាងកាយរបស់បងប្អូននៅក្នុងវីដេអូនេះបើសិនជាបងប្អូនទាំងអស់គ្នាមានចម្ងល់បន្ថែមបងប្អូនអាច comment នៅខាងក្រោមហើយខ្ញុំនឹងព្យាយាមចូលទៅតបគ្រប់ comment របស់បងប្អូនអរគុណច្រើនជួបគ្នាជាមួយនឹងខ្ញុំស៊ីថានៅវីដេអូក្រោយ